ាទសូមគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដាននិងទស្សនារកការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook នៅវេលាម៉ោង 10:40 នាទីដែលត្រូវនឹងថ្ងៃទី8ខែកុម្ភៈឆ្នាំ2019នេះគឺមានហេតុការណ៍ដ៏ភ្ញាក់ផ្អើលមួយដែលមានករណីអគ្គិភ័យដែលកំពុងតែឆាបឆេះផ្ទះបងប្អូនប្រជាពលរដ្ឋមួយកន្លែងនៅលើផ្លូវ184ដែលស្ថិតនៅក្នុងសង្កាត់ទឹកល្អទី3ខណ្ឌទួលកោះផ្ទាល់តែម្ដងប្រិមិត្តបាទឥឡូវនេះអគ្គិភ័យកំពុងតែឆាបឆេះយ៉ាងសន្ធោសន្ធៅផ្ទាល់តែម្ដងហើយឥឡូវនេះផ្សែងខ្មួលខ្មាញ់ក៏កំពុងតែពេញនៅលើប្រិមិត្តបាទបាទឥឡូវនេះសមត្ថកិច្ចលោកក៏កំពុងតែធ្វើការអន្តរាគមន៍នៅទីតាំងកន្លែងកើតហេតុយ៉ាងយកចិត្តទុកដាក់មែនទែនប្រិមិត្តបាទនោះអណ្ដាតភ្លើងកំពុងតែឆេះខ្មួលខ្មាញ់មែនទែននៅផ្ទះជាន់ទីខាងលើប្រិមិត្តបាទឆេះខាងលើប្រិមិត្តបាទអូឆេះខ្លាំងមែនទែនបាទនៅក្បែរក្រៅអូខេនគរសម្រិទ្ធប្រិមិត្តបាទនៅក្បែរក្រៅអូខេនគរសម្រិទ្ធអូប្រិមិត្តបាទឆេះនៅជាន់ទី2ប្រិមិត្តបាទឆេះខ្លាំងមែនទែនប្រិមិត្តបាទឆេះនៅជាន់ទី2ប្រិមិត្តបាទនៅក្បែរនឹងស្ថាគារសំតោសនៅក្បែរនឹងក្រៅអូខេនគរសម្រិទ្ធតតែម្ដងប្រិមិត្តបាទឥឡូវនេះអណ្ដាតភ្លើងនឹងផ្សែងខ្ពស់ខ្មាញ់ហើយសមត្ថកិច្ចយើងលោកក៏កំពុងតែធ្វើការបាញ់ទឹកពលុតប្រិមិត្តបាទបាញ់ទឹកអូមកផ្សែងមកប្រិមិត្តបាទផ្សែងខ្ពស់ខ្មាញ់ខ្លាំងមែនទែនប្រិមិត្តបាទបាទផ្សែងខ្ពស់ខ្មាញ់ខ្លាំងមែនទែនអូអត់ទេឡើងទៅចប់ឡូវហើយផ្សែងខ្លាំងហើយបាទប្រិមិត្តបាទឥឡូវនេះសមត្ថកិច្ចលោកកំពុងតែធ្វើការវាយទម្លុះទ្វារប្រិមិត្តបាទវាយទម្លុះទ្វារបាទបាទកំពុងតែវាយទម្លុះទ្វារបាទយើងសូមដសើរសមត្ថកិច្ចប្រលរអគីភ័យមែនតើបាទប្រិមិត្តបាទហើយរហូតដល់ពេលនេះយើងអត់ទាន់ដឹងថាមានមនុស្សនៅខាងលើនឹងឬក៏យ៉ាងណាទេប្រិមិត្តបាទអត់មានបងនេះបងសុំសួរបន្តិចបានទេបងមានមនុស្សនៅខាងលើទេបងអត់មានបងអ្នកនៅផ្ទះជាប់ហ្នឹងឬក៏អត់ទេខ្ញុំគាត់មកជួយមកជួយបងនេះប៉ុន្តែអ្នកសាននៅក្រុមចេញមកអស់ហើយអ្នកនៅលើហ្នឹងគឺចាក់សោចោលហើយនៅចាក់សោចោលបងនេះបាទអរគុណបងបាទហើយឆែតសាមូលហេតុអីបងមានដឹងអត់ទាន់ដឹងអត់ទាន់ដឹងបងបងនេះបាទប្រិមិត្តបាទឥឡូវនេះសមត្ថកិច្ចយើងលោកកំពុងតែធ្វើការអន្តរាគមន៍នៅទីតាំងកន្លែងកើតហេតុនេះជាច្រើនអ្នកមែនទែនប្រិមិត្តបាទហើយសមត្ថកិច្ចក៏កំពុងតែយកកន្ត្រៃធ្វើការកាត់សោប្រិមិត្តបាទធ្វើការកាត់សោផ្ទះដើម្បីធ្វើការចូលបាញ់ទឹកនៅខាងក្នុងផងដែរប្រិមិត្តបាទបាទប្រិមិត្តបាទឥឡូវនេះគឺសមត្ថកិច្ចក៏កំពុងតែសមត្ថកិច្ចបាទលោកកំពុងតែធ្វើការបាញ់ទឹកបាទកំពុងតែធ្វើការបាញ់ទឹកបាទសមត្ថកិច្ចបាទកំពុងតែមកដល់ទីតាំងកន្លែងកើតហេតុហើយប្រិមិត្តបាទបាទឡានទឹកបានមកដល់2គ្រឿងហើយប្រិមិត្តបាទមកដល់2គ្រឿងហើយបាទឥឡូវនេះទម្លុះទ្វារបានហើយប្រិមិត្តបាទក៏សមត្ថកិច្ចយើងកំពុងតែធ្វើការទាយយកទៅបាញ់ខាងក្នុងដែលភ្លើងត្រូវបានអណ្ដាតភ្លើងឆាបឆេះដែររហូតមកដល់ពេលនេះយើងអត់ទាន់ដឹងថាករណីអគ្គិភ័យខាងលើនេះថាតើមកពីមូលហេតុអីនៅឡើយទេប្រិមិត្តបាទអត់ទាន់ដឹងថាមកពីមូលហេតុអីនៅឡើយទេដាក់ហុកផ្ទុះចូលទៅអូនគេឡើងវេបសាយសេមកឆាយទៅគេចំណងជើងតិចចំណងជើងបាទប្រិមិត្តបាទនេះគឺជាទស្សនវិជ្ជានៅទីតាំងកន្លែងកើតហេតុផ្ទាល់តែម្ដងប្រិមិត្តបាទដែលសមត្ថកិច្ច
និងបងប្អូនប្រជាពលរដ្ឋកំពុងតែធ្វើការដុតដៃដុតជើងក្នុងការធ្វើការបាញ់ទឹកពលុតយ៉ាងយកចិត្តទុកដាក់នៅទីតាំងកន្លែងកើតហេតុនេះផ្ទាល់តែម្ដងបាទឥឡូវនេះយើងឃើញមានវត្តមានគឺលោកព្រំយ័នបងប្អូននៅផ្ទះនៅក្បែរហ្នឹងហ្មងបងប្អូនណាអូនអូនអរគុណអូនអរគុណអូនបាទប្រិមិត្តបាទឥឡូវនេះកំពុងតែឆាបឆេះខ្លាំងមែនតើប្រិមិត្តបាទម្ចាស់ផ្ទះម្ចាស់ផ្ទះគាត់សួរគាត់សួរគាត់សួរអូម្ចាស់ផ្ទះអូនអូនេះម្ចាស់ផ្ទះប្រិមិត្តបាទនេះម្ចាស់ផ្ទះប្រិមិត្តបាទបងអូនស្រីនេះបាទអូផ្ទះនេះនៅជាប់គ្នាជាប់គ្នាតែម្ដងប្រិមិត្តបាទបួនល្បែងជាប់គ្នាតែបួនល្បែងជាប់គ្នាហ្មងបងបួនល្បែងជាប់គ្នាអូប៉ុន្តែខាងលើមានអ្នកណាជាប់ទុកប្រវ័ណ្ណតែម្ដងមូលហេតុអីឲ្យមានកោគេផ្ទៃចឹងបាទបាទបាទបងបាទបាទហ្នឹងហើយបងបាទប្រិមិត្តបាទឥឡូវនេះខាងបងប្អូនប្រជាពលរដ្ឋនិងម្ចាស់ផ្ទះកំពុងតែធ្វើការសហការជាមួយនឹងសមត្ថកិច្ចយ៉ាងយកចិត្តទុកដាក់ផ្ទាល់តែម្ដងប្រិមិត្តបាទឥឡូវនេះសមត្ថកិច្ចយើងលោកកំពុងតែធ្វើការអន្តរាគមន៍បាញ់ទឹកយ៉ាងយកចិត្តទុកដាក់ផងដែរបាទហើយនៅខាងក្រៅវិញប្រិមិត្តបាទយើងមើលទៅឃើញខាងក្រៅវិញគឺសិតតែជាបាវប្រិមិត្តបាទនេះបើសិនជាឆាបឆេះដល់ខាងក្រៅវិញមិនដឹងថាយ៉ាងណាទេប្រិមិត្តបាទបាទគឺនេះផ្ទះយើងលក់អីដែរបងមានដឹងអីបងចានឆ្នាំងបងចានឆ្នាំងអីបងនេះអូអរគុណបងបាទផ្ទះគាត់លក់ចានឆ្នាំងប្រិមិត្តបាទបោះដុំចានឆ្នាំងឲ្យតាមមើលទៅប្រិមិត្តបាទអូលក់គ្រឿងនេសាទឯងបងនេះខាងនេះចានឆ្នាំងតែយកខាងនេះខាងនេះលក់ចានឆ្នាំងខាងនេះលក់គ្រឿងនេសាទបងនេះចឹងតែបួនល្បែងនឹងជាប់គ្នាហ្មងនេះមកអ៊ំនេះម្នាក់មួយម្នាក់មួយបងប្អូនបងមួយបាទបញ្ជាក់បន្តិចបាទនេះមកអ៊ំដំបងមានដឹងថាមូលហេតុអីបានឆេះដឹងទេខ្ញុំអត់ដឹងទេខ្ញុំទៅមកបណ្ដាលេងហើយវានេះកម្មកោវានៅបាទបងបាទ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 ប្រិមិត្តបាទអូបាទបាទបាទប្រិមិត្តបាទបួនល្បែងជាប់គ្នាតែម្ដងបាទគឺប្រិមិត្តបាទគាត់បានបញ្ជាក់ឯខាងនេះគឺលក់ឧបករណ៍នេសាទប្រិមិត្តបាទហើយខាងនេះគឺលក់ចានឆ្នាំងចឹងផ្ទះរបស់គាត់គឺជាប់គ្នាអូមកឲ្យប្រិមិត្តបាទឡានទឹកមកទៀតហើយប្រិមិត្តបាទឡានទឹកមកទៀតហើយបាទឡានទឹកមកទៀតហើយបាទមកមកចំនួន2គ្រឿងទៀតប្រិមិត្តបាទឡានទឹកបាទដើម្បីមកធ្វើការអន្តរាគមន៍នៅទីតាំងកន្លែងកើតហេតុនេះបាទឥឡូវនេះយើងឃើញវត្តមានលោកអធិការនគរបាលខណ្ឌទួកកហើយនិងលោកអភិបាលខណ្ឌដួកកគឺលោកឯកគុណឌឿនបាទលោកក៏មានវត្តមាននៅទីតាំងកន្លែងកើតហេតុដែរប្រិមិត្តបាទលោកកំពុងតែមកដល់ទីតាំងកន្លែងកើតហេតុហើយឥឡូវនេះលោកកំពុងតែធ្វើការនៅទីតាំងកន្លែងកើតហេតុហើយប្រិមិត្តបាទឥឡូវនេះអញ្ញាធរនៅខណ្ឌទួកោកនេះលោកកំពុងតែមកដល់ទីតាំងកន្លែងកើតហេតុហើយបាទទីតាំងកន្លែងកើតហេតុនេះគឺនៅក្បែរនឹងកាអូខេនគរសំរិទ្ធប្រិមិត្តបាទបាទផ្លូវ182ហើយ182បាទផ្លូវ182ប្រិមិត្តបាទបាទផ្លូវ182សកាត់ទឹកឡកទី3ខណ្ឌទូកោកប្រិមិត្តបាទអ្នកខ្ញុំមកដល់ហើយនិយាយផនផងទៀត
បបផ្សែងឈ្មោះខ្មាញ់ណាប្រិមិត្តបាទសមត្ថកិច្ចយើងលោកក៏កំពុងតែធ្វើការអន្តរាគមន៍យ៉ាងយកចិត្តទុកដាក់ផងដែរប្រិមិត្តបាទនៅទីតាំងកន្លែងកើតហេតុនេះបាទប្រិមិត្តគឺករណីអគីភ័យបានឆាបឆេះនេះគឺបាទគឺកម្លាំងសមត្ថកិច្ចធ្វើការពន្លត់មិនទាន់បាត់នៃការភ្លើងឆេះនឹងនៅឡើយទេប្រិមិត្តហើយនិយាយចំទៅនៅកន្លែងកើតហេតុប្រជាពលរដ្ឋគឺបានមកដល់កន្លែងកើតហេតុជាច្រើនមែនទែនដែលគាត់ចូលរួម20ដោយសារគាត់សង្ឃឹមថាអគីភ័យនេះគឺបានពន្លត់នឹងអាលុតនៅពេលនៅឆាបឆាបនេះផ្ទាល់តែម្ដងបាទហើយតាំងពីឆែលរហូតមកដល់ពេលនេះដូចចូលចិត្តប្រិមិត្តបែរជាដូចកន្លះម៉ោងអីកន្លះម៉ោងអីប្រិមិត្តបាទហើយមិញហ្នឹងឆាតឆេះយ៉ាងសន្ធោសន្ធៅមែនតើបាទសន្ធោសន្ធៅមែនតើសុំចែកតិចមកអីបាទប្រិមិត្តពុតជាអនុតដមកចាប់ផ្ទះមែនតើដោយសារតែបាទគឺដោយសារតែឃើញគាត់បាទឡើងចុះឲ្យកម្លាំងសមត្ថកិច្ចយើងក៏ព្យាយាមឡើងនៅតាមកន្លែងបាទដែកលួសហ្នឹងបាទឲ្យព្យាយាមឡើងទៅលើពលុតឲ្យយើងឃើញថាទស្សនវិជ្ជនេះគឺមើលទៅគួរឲ្យបាទបាទគួរឲ្យសោកស្ដាយមែនទែននៃការរនៃអគីភ័យដែលបានចាប់ឆេះនេះគាត់តែម្ដងហើយយើងឃើញថាភ្លើងរៀងស្បើយបន្តិចបន្តិចឲ្យតែសំបញ្ញមិននេះគឺមានភ្លើងខ្លាំងមែនទែនប្រិមិត្តបងខ້ອຍឆេះខ້ອຍវិញខ້ອຍចូលច្រកណាទៅតែអត់ទេសុំទៅចាំដល់ឆាប់ទៅខ້ອຍទៀតបាទប្រិមិត្តសូមចូលរួមសោស្ដាយជាមួយម្ចាស់ផ្ទះបាទពួកអគីភ័យគឺសូមប្រយ័ត្នប្រយែងទាំងអស់គ្នាបាទឥឡូវដូចជាយ៉ាងម៉េចទេបាទអូទយោតាមជាន់ទី1វិញបាទអូI'm sorry.
បាញ់ឲ្យទុកបាញ់ទៅបងអើយបងចាំគេមកហើយចូលតែ84អស់ហើយបាននេះបាទចិត្តទស្សនភាពនៅជុំវិញកន្លែងកាត់ហេតុបាទដែលវិជាប្រវត្តិបាទមានការបាទភ្ញាក់ផ្អើលខ្លាំងមែនតើមកទល់ពេលនេះហើយបាទក៏វិជាប្រវត្តិហើយនឹងម្ចាស់ផ្ទះគាត់កំពុងក៏បាទនាំគ្នាបាទជួយម្នាក់ម្ដាយមួយជើងដើម្បីគៀសយោប៉ុន្តែបាទទៀងដើម្បីបន្លត់ភ្លើងនៅខាងលើឲ្យបានបាទប៉ុន្តែបាទសយោបាទមុំមុំនេះបាញ់ដល់ទេគាត់មានការតសយោតអីបាទពីក្រោមឡើងទៅលើប៉ុន្តែឆេននេះគឺនៅជាន់ទី2ឯណោះបាទបាទប្រិមិត្តឥឡូវគឺបាទគឺម្ចាស់ផ្ទះរួមទាំងសមាជិកគាត់បានបាទទីនយោបាទទីនយោដើម្បីយកទៅជន់បាទជន់ក្រោមដោយសារតែគាត់ឯងផ្ទះគាត់នេះមានការឆាបឆេះគាត់ចង់លើឡានមកគាត់ចូលបាទមានការឆាបឆេះរៀបដាទៅដល់ខាងក្រោយទៀតបាទហើយមកទៅបាទហើយយើងឃើញថាកម្លាំងសមាជិកក៏ធ្វើការបាទប្រឹងប្រែងដើម្បីធ្វើការព្យាយាមបន្លត់នៃអគ្គីភ័យដែលបានឆាបឆេះនេះគាត់តែម្ដងបាទប្រិមិត្តគឺអគីភ័យដែលបានឆាបឆេះនេះពិតជាបាទពិតជាមើលស្ថានភាពគឺដោយសារតែឆេះនៅលើប្រិមិត្តអញ្ចឹងក្នុងការបាញ់បន្លត់គឺកម្លាំងសមាជិកត្រូវការពន្រាយតយោដើម្បីឲ្យតយោឲ្យវែងស្រួលការពន្រាយទៅយកតយោបាញ់ទៅលើអញ្ចឹងមើលទៅពិបាកក្នុងការបន្លត់បន្តិចប្រិមិត្តបាទបាទឆេះនៅក្រោមនឹងសមាជិកក៏ស្រួលបាញ់តិចតែពេលឆេះនៅលើអញ្ចឹងកម្លាំងសមាជិកមានតែទាញតយោឡើងទៅលើឲ្យចូលទៅដូចជាឃើញយើងឃើញកម្លាំងសមាជិកយើងបាទកម្លាំងសមាជិកផ្នែកបលរគីភ័យយើងក៏បានតែឈរនៅមុខកន្លែងដែលគីភ័យកំពុងតែឆាបឆេះនេះផ្ទាល់តែម្ដងបាទប្រិមិត្តបាទប្រិមិត្តសូមជួយ share វីដេអូនេះទាំងអស់គ្នាបាទប្រិមិត្តដើម្បីចែកជូនបាទព័ត៌មាននេះទៅដល់បងប្អូនជាពលរដ្ឋដែលគាត់មិនទាន់បានទស្សនាហើយយើងសូមប្រយ័ត្នប្រយែងអ្នកនរគ្នាក្នុងករណីអគ្គីភ័យព្រោះអីករណីអគ្គីភ័យគឺបាទគឺកើតឡើងតែមួយព្រឹកថ្ងៃដែលយើងប្រហែលតែបន្តិចទេប្រិមិត្តបាទជាពិសេសអគ្គីភ័យហ្នឹងគឺឆាឆេះច្រើនទូច្រើនខ្សែភ្លើងបាទទៀនធូបអីហ្នឹងបាទហើយយើងនៅក្នុងតែយើងគួរតែមានបំពង់បលូនអគ្គីភ័យដើម្បីការពារបាទដើម្បីការពារនៃករណីអគ្គីភ័យដែលបានឆាឆេះបាទហើយឥឡូវម៉ោងប្រហែល10ហើយប្រិមិត្តបាទឆាតឆេនេះគឺចូល30នាទីជាងហើយបាទនេះតាមស្រង់តាមតាមអូតូណូអូតូណូផាត់អូតូណូបាទឥឡូវគឺអគ្គីភ័យបានឆាបឆេះគឺយើងឃើញថាអត់ឃើញភ្លើងខ្លាំងតែយើងឃើញផ្សែងខ្លាំងវិញមែនបាទ
តែមុនហ្នឹងប្រហែលជា20នាទីគឺមានពន្លឺឆាបឆេះយ៉ាងសន្ធោសន្ធៅហ្មងបាទហើយនៅផ្ទះដែលកើតហើយគឺយើងឃើញថាមានបាទបាទព្រៃមិនទីឃើញឃើញថាមានបាទដូចជាកដាស់ច្រើនមែនទេបាទដឹងថាវ៉ាន់អីទេបាទនេះទីបីដែលបានថាឆេះមុននឹងព្រៃមិនអូខេឆេះមុននឹងព្រៃមិនបានដែលក្រុមការងារយើងថតបានបាទព្រៃមិនទេយើងសូមឲ្យព្រៃមិនទស្សនាម្ដងទៀតនៃវីដេអូមុននឹងបាទហើយឆេះនេះគឺនៅជាន់បាទនៅជាន់ទី2បាទបាទហើយព្រៃមិនសូមប្រដាប់ដៃអស់គ្នាអូមើលទៅស្ថានភាពមានន័យថាឃើញផ្សែងវាអត់ស្បោយទេព្រៃមិនបាទឥឡូវគឺប្រហែលជាអាចនឹងរៀលដាលដល់ក្រោយចឹងបានម្ចាស់ផ្ទះនឹងសម្ងកម្លាំងសមត្ថកិច្ចក៏ព្យាយាមបាញ់បាទបាញ់ទុកនៅខាងក្រៅសូមឲ្យវារៀលដាលទៀតព្រៃមិនបាទយើងមើលថាស្ថានភាពនៅខាងបាទខាងក្រៅបាទយើងឲ្យប្រិមិត្តទស្សនាទស្សនភាពនៅខាងក្រៅដែលរថយន្តពលរដ្ឋគីភ័យបានមកដល់កន្លែងការហេតុជាច្រើនគ្រឿងហើយកម្លាំងសមត្ថកិច្ចក៏បានបិទផ្លូវចាប់ពីស្ទប់បាទចាប់ពីស្ទប់កន្លែងម្ដុំក្រាសាំងហ្នឹងកន្លែងធ្វើម៉ូតូហ្នឹងប្រិមិត្តបាទដើម្បីកុំឲ្យប្រជាពលរដ្ឋក៏ធ្វើដំណើរដោយសារតែមកចំហៀងនិយាយទៅមកចំហៀងខាងនេះផ្លូវគឺត្រូវកម្លាំងសមត្ថកិច្ចបិទហើយហើយដោយសារតើមានអាធិភ័យឆាប់ឆេះនឹងប្រិមិត្តហើយចំណុចការហេតុហ្នឹងគឺបាទគឺនៅតាមបណ្ដោយផ្លូវ182ហ្នឹងហើយជាពលរដ្ឋដែលនៅម្ដុំកន្លែងការហេតុក៏គាត់មកមើលនៃទស្សនវិជ្ជាហើយមានការសោកស្ដាយហើយនឹងក៏ភ័យព្រួយដោយសារតើអាធិភ័យអត់ទាន់បានរលត់រលាយប្រិមិត្តបាទហើយផ្សែងខ្មួខ្មាញ់នៅម្ដុំកន្លែងការហេតុហីបាទហើយនិយាយចំទៅបាទរថយន្តបរិយគីភ័យនៅកន្លែងកើតហេតុដូចជាឃើញមកដូចជា2 4 6បាទ6 7គ្រឿងហើយប្រិមត្តបាទបាទនេះយើងឡាយពីយ៉ាងងាយឲ្យប្រិមត្តបានទស្សនាបាទពីយ៉ាងងាយហើយផ្ទះគាត់គឺដូចជាផ្ទះជាប់ជាប់គ្នាប្រិមត្តបាទហើយមើលឆាបឆេះអង្ខ្មៅអស់ហើយបាទផ្ទះហើយយើងនៅម្ដុំនេះគឺម្ដុំបាទខ្លងទ្វារបាទផ្សារសំណង់12ប្រិមត្តនៅតាមបណ្ដោយផ្លូវ182កែងនិង 2.1បាទហើយពេលខ្លះយើងពិតជាសរសើរដល់កម្លាំងសមត្ថកិច្ចយើងដែលគាត់ព្យាយាមពន្លត់នៃអគីភ័យហើយយើងឃើញថាកម្លាំងសមត្ថកិច្ចកំពុងតែចូលទៅក្នុង
បាទផ្ទះដែលឆាបឆេះនេះហើយនៅជិតហ្មងបាទអញ្ចឹងចំពោះកម្លាំងសមត្ថកិច្ចពេលខ្លះបាទគឺគាត់ទៅបថយនឹងគ្រោះថ្នាក់មែនតែនហើយព្យាយាមបាទបំលុតនៃគីភ័យដែលបានឆាបឆេះខ្ញុំពិតជាសរសើរគាត់ព្រោះអីគាត់អាចបាទពេលខ្លះគាត់អាចទប់នឹងផ្សែងដែលបានកំពុងតែឆាបឆេះហ្នឹងបាទហើយពេលខ្លះខ្ញុំក៏ចូលទៅដែរតែខ្ញុំនិយាយត្រង់ខ្ញុំចាញ់ផ្សែងបាទផ្សែងហ្នឹងខ្លួនសាហាវឬមិនព្រោះអីទៅពេលដែលយើងចូលទៅយើងអត់មានអុកស៊ីសែនទេបាទហើយឥឡូវកម្លាំងសមត្ថកិច្ចគាត់មានបាទខ្ញុំឃើញមើលពីថ្ងៃគាត់ដូចជាអត់មានកំពុងអីទប់ទេតែពេលខ្លះគាត់ទ្រាំបានសរសើរមែនទេបាទហើយពេលខ្លះក៏ដោយមិនបាទអ្នកសាព័ត៌មានក្រៅក៏បថយគ្រោះថ្នាក់ដែរប្រិមត្តបាទពេលខ្លះទៅថតបាទនៃព្រឹត្តិការណ៍គ្រោះថ្នាក់នានាតែគាត់កម្លាំងមកតែកិច្ចគាត់អាចនឹងប្រឈមយើងនៅក្នុងទ្រូអគ្គិភ័យមួយមួយសែងខ្លាំងមែនតើដូចមកបាទនិយាយទៅឆើតែថ្មវាពិបាកតិចព្រោះអីពិបាកវាយទម្លុះក្នុងការបន្លត់ប្រិមត្តបាទវើតែឈើវាយផាំងទៅវាបាក់ស្រួលការបលត់តិចហើយឥឡូវឆែនៅជាន់លើទៀតបាទអលត់ដែរបាទប្រិមិត្តចំពោះករណីអគ្គិភ័យបែបបានឆាបឆេះនេះក្រុមការងារយើងឡាយតាំងពីទៅឆែដំបូងហើយយើងឡាយធ្វើការឡាយពីតង់ហើយអញ្ចឹងរកកំហុសគាត់ឆ្កងឬបាទកាយវិការត្រង់ណាមសំរុំសុមេតាខន្តេអភ័យទោសប្រិមត្តបាទហើយនិយាយចំទៅក្រុមការងារ TVSB យើងនឹងអាប់ដេតព័ត៌មាននេះបន្តទៅលើ website របស់ក្រុមការងារ TVSB យើងខ្ញុំបានសម្រាប់សន្ធិរួមទាំងក្រុមការងារបាទមានចំណុចខ្វះខាតសុមេតាខន្តេអភ័យទោសអរគុណមែនទែនរាល់ការតាមដានទស្សនារាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TVSB យើងខ្ញុំអរគុណប្រិមត្តសូមគោរពលាសូមឲ្យប្រិមត្តជួបតែសំណាងអស់សូមប្រយ័ត្នប្រយែងនឹងអស់គ្នាមេត្តាប្រយ័ត្នប្រយែងជាពិសេសអគីភ័យឬមួយក៏យើងសង្វឹងឲ្យសូមកបើកបោះបាទវាងាយនឹងគ្រោះថ្នាក់មែនទែនអរគុណសូមគោរពលា